មកដល់នំកម្ពុជាចេញលិខិតថ្លែងអំណរគុណដល់សប្បុរសជនទាំងក្នុងនិងក្រៅប្រទេសក្នុងការចូលរួមបរិច្ចាគថវិកាក្នុងមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធនៅតាមព្រំដែនសន្តិសុខនៃការបរិច្ចាគថវិការបស់ប្រជាពលរដ្ឋនៅគ្រប់ស្រទាប់វណ្ណៈទាំងក្នុងនិងក្រៅប្រទេសមានសភាពដូចជាទឹកបាក់ទំនប់នៅក្នុងមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធនៅតាមព្រំដែនដែលផ្ដួចផ្ដើមគំនិតដោយសម្ដេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាដែលបានឆ្លុះបញ្ចាំងពីការគាំទ្រចំពោះរាជរដ្ឋាភិបាលដើម្បីអភិវឌ្ឍប្រទេសជាតិជាពិសេសការកសាងហេដ្ឋារចនាសម្ព័ន្ធនៅតាមព្រំដែនឆ្លើយតបចំពោះការបរិច្ចាគថវិកាយ៉ាងផុសផុលពីសំណាក់ប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈនេះសម្ដេចអធិបតីហ៊ុនម៉ាណែតបានចេញលិខិតថ្លែងអំណរព្រះគុណនិងអរគុណចំពោះប្រជាជនគ្រប់ព្រះអង្គមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទនឹងជនរួមជាតិគ្រប់មជ្ឈដ្ឋានទាំងក្នុងនិងក្រៅប្រទេសដែលបានចូលរួមចំណែកយ៉ាងផុសផុលបរិច្ចាគថវិកានៅក្នុងមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធនៅតាមព្រំដែនបើទោះបីជាទំហំថវិកាតិចក្តីឬច្រើនក្តីក៏សម្ដេចបានចេញសារថ្លែងអំណរគុណដូចគ្នាគួរបញ្ជាក់ថានៅក្នុងការចូលរួមបរិច្ចាគនេះបានក្លាយទៅជាចលនាជាតិនិយមដ៏មហិមានៅក្នុងការស្រឡាញ់ជាតិស្រឡាញ់ទឹកដីរបស់ប្រជាពលរដ្ឋខ្មែរដែលជាខឿនការពីជាតិដ៏រឹងមាំរបស់ប្រជាជនដែលខ្លាំងជាងអ្វីៗទាំងអស់ពលគឺមានការចូលរួមពីប្រជាពលរដ្ឋនៅគ្រប់ស្រទាប់វណ្ណៈរហូតដល់មូលដ្ឋានទៅតាមការស្ម័គ្រចិត្តដែលប្រការនេះបង្ហាញពីទឹកចិត្តនៃការស្នេហាជាតិស្រឡាញ់ជាតិពិតប្រាកដ